Hello everyone. Welcome back to my YouTube channel again. សួស្តីបងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតដែលមកកាន់ channel YouTube របស់ខ្ញុំ ថ្ងៃនេះយើងនឹងដល់មេរៀនថ្មីនៅក្នុងព្រះគម្ពីរលោកុបាទដដែលជំពូកទី21 តោះកុំឲ្យខាតពេលវេលាយូរសូមបានចាប់ផ្ដើមជាមួយខ្ញុំ Learning words in the book Genesis chapter 21ការសិក្សាពាក្យនៅក្នុងព្រះគម្ពីរលោកុបាទជំពូកទី21 Number 1យើងអានថា Pillar Pillar បកប្រែថាសសរឬក៏បង្គោលនេះគឺនៅក្នុងខាងក្រៅយើងបកប្រែថាសសរប៉ុន្តែនៅក្នុងព្រះគម្ពីរបានបកប្រែជាបង្គោលដោយសារប្រពន្ធរបស់លុតគាត់បានកលេសក្រោយព្រះអង្គបានហាមហើយថាកុំឲ្យកលេសក្រោយប៉ុន្តែនាងបានកលេសក្រោយក៏ក្លាយទៅជាបង្គោលអំបិលសរសេរថានៅក្នុងព្រះបន្ទូលបានសរសេរថា Pillar of Salt គឺបង្គោលអំបិល Number 2 Number 2យើងអានថា Furnace Furnace ពាក្យនេះយើងបានរៀនម្ដងហើយគឺយើងបានថាកាលពីមុនគឺនិយាយអំពីកន្លែងដុតសម្រាប់ដុតគុកភ្លើងឬក៏ឡសម្រាប់ដុតយើងបានរៀនម្ដងហើយនេះគឺគ្រាន់តែជាការរំលឹកឡើងវិញកុំឲ្យភ្លេចកុំឲ្យមានការភ្លេចភ្លាំងតែប៉ុណ្ណេះ Number 3 Number 4គឺយើងបានរៀនម្ដងដែរប៉ុន្តែយើងរៀនលក្ខណៈជាពាក្យសាមញ្ញតែមួយនេះគឺសម្រាប់ពាក្យ past simple យើងអាន Number 3 Overthrew Overthrew ការយើងរៀនសាមុនគឺ Overthrow បើភាគ past simple of it Overthrow Overthrew អញ្ចឹងគឺបានបំផ្លាញឬបានរំលាយបានរំលំអញ្ចឹងនៅក្នុងនេះគឺបកប្រែថាបានរំលាយខ្ញុំបានសរសេរដិតខ្មៅធំជាងគេ Number 4យើងអានថា Preserve seedreserve seed បកប្រែថាតពូជតវងត្រកូលពាក្យ preserve នេះមិនមែនមានន័យថាតពូជតែម្ដងទេប៉ុន្តែដោយសារតែពាក្យវែងជាប់គ្នាអញ្ចឹងមកខ្ញុំសរសេរមកឲ្យបានយល់តែម្ដងនៅក្នុងព្រះគម្ពីរបានសរសេរអំពី preserve seed នេះគឺនិយាយអំពីកូនរបស់លុតទាំងពីរគាត់ខ្លាចដាច់ពូជឪពុកដោយសារគាត់អត់មានប្រុសណាជាមួយគាត់ក៏បានបង្ច្រកស្រាឪពុកឲ្យស្វឹងហើយគាត់បានចូលទៅដេកជាមួយឪពុករបស់ខ្លួនទាំងពីរអ្នកបងប្អូនដើម្បីកុំឲ្យដាច់ពូជរបស់ឪពុក Number 5 Number 5យើងអានថា perceive not perceive not យើងអានថាអត់បានដឹងអត់បានដឹងអញ្ចឹងលុតផ្ទាល់គាត់អត់បានដឹងថាកូនរបស់គាត់បញ្ច្រកស្រាបញ្ច្រកស្រាគាត់ដឹងប៉ុន្តែអត់បានដឹងថាកូនរបស់គាត់ទាំងពីរឡើងទៅដេកជាមួយគាត់ហើយចុះមកវិញពេលណាដែរគាត់អត់បានដឹងទេដោយសារតែគាត់ស្រវឹង Number 6 គឺអន្តរ integrity integrity បកប្រែថាសេចក្តីទៀងត្រង់ឬក៏ទៀងត្រង់នៅក្នុងនេះក្នុងជំពូកចាប់ផ្ដើមចូលក្នុងជំពូកទី21អញ្ចឹងនៅក្នុងពាក្យនេះគឺសំដៅទៅលើលោកអាប៊ីម៉ាឡិចស្ដេចតែគាត់យកប្រពន្ធអាប់រ៉ាហាំទៅនាងសារ៉ាដោយមានការឈឺចុកចាប់ឬក៏មានការយ៉ាងម៉េចដោយសារតែមានការព្រះបានដាក់ទោសរបស់គាត់ឬក៏មានការបញ្យល់សពរបស់គាត់អញ្ចឹងគាត់បានចាប់ផ្ដើមប្រាប់ថាគាត់អត់មានទោសទេគាត់ធ្វើប្រព្រឹត្តដឹងនាងដោយជាងត្រង់ទេដោយសារតែអាប់រ៉ាហាំបានប្រាប់ថានាងជាប្អូនស្រីមិនបានប្រាប់ថាជាប្រពន្ធនៅកន្លែងនេះរៀងវែងឆ្ងាយបន្តិចដោយសារតែអញ្ចឹងបកប្រែថា integrity បកប្រែថាសេចក្តីទៀងត្រង់ឬក៏ទៀងត្រង់អាប៊ីម៉ាឡិចនេះគាត់បានប្រព្រឹត្តដឹងសារ៉ាជាប្រពន្ធអាប់រ៉ាហាំដោយទៀងត្រង់គឺស្រឡាញ់ចង់បានប៉ុន្តែអត់ដឹងថាជាប្រពន្ធរបស់គេទេ Number 7 Number 7យើងអានថា innocency
innocency បបប្រែថាគ្មានបំណងខ្ញុំអត់ន័យថាគាត់អត់មានបំណងយកប្រពន្ធគេទេអត់មានបំណងមានបំណងចង់បានណាប្រពន្ធគេទេគាត់អត់ចង់ធ្វើបាបទេដោយសារតែការអត់ដឹងស្មានតែនាងនៅទំនេរស្មានតែសារានៅទំនេរជាប្អូនរបស់អាប់រ៉ាហាំពិតប្រាកដមែន Number 8 8យើងអានថា withheld ពាក្យនេះគឺបកប្រែមកពី past simple of withhold withheld យ៉ាងមានពាក្យ past simple ច្រើនដែលយើងជួបជាមួយគ្នាអញ្ចឹងបកប្រែថាបានខាត់ withhold គឺខាត់បង្ខាំងតែនៅក្នុងព្រះបន្ទូលព្រះអង្គឡើង withheld នេះគឺបានខាត់ទៅមុខទៀត number 9យើងអានថា restore មិនមែនមានសំឡេង s ទេបងប្អូនសូមមានការច្រឡំបន្តិចយើងអានថា restore បកប្រែថាប្រគល់ឲ្យទៅវិញឬឲ្យទៅអញ្ចឹងព្រះអង្គមានបន្ទូលទៅអាប់មានម្លេចថាសូមប្រគល់ប្រពន្ធឲ្យទៅគេវិញបើថាប្រពន្ធអាប់រ៉ាហាំឲ្យទៅអាប់រ៉ាហាំវិញប្រគល់សារ៉ាឲ្យទៅអាប់រ៉ាហាំវិញដោយប្រើពាក្យនេះ number 10យើងអានថា prophet បកប្រែថាហោរាដោយសារតែព្រះអង្គបានប្រាប់ថាអាប់រ៉ាហាំក៏ជាហោរាមួយដែរ number 11យើងអានថា offended បានបំពានបានធ្វើបាបអញ្ចឹងពាក្យនេះគឺមកគឺពាក្យដែលអាប៊ីម៉ាលិកគាត់បាននិយាយនឹងអាប់រ៉ាហាំថាតើខ្ញុំបានធ្វើបាបអីជាមួយនឹងអ្នកបានជាអ្នកចង់បំផ្លាញខ្ញុំនឹងលកររបស់ខ្ញុំយ៉ាងដូច្នេះដោយសារតែយកប្រពន្ធមកឲ្យខ្ញុំអញ្ចឹងតើមានយកប្រពន្ធទៅប្រងនឹងដាក់ទោសដល់លកររបស់គាត់អញ្ចឹងគាត់បានសួរអាប់រ៉ាហាំពាក្យនេះតើខ្ញុំបានធ្វើបាបអ្វីជាមួយអ្នក Number 12យើងអានថា wonder បកប្រែថាដើរចាក់ចោលត្រេតត្រតមនុស្សដើរចាក់ចោលព្រះអង្គបានឲ្យអាប់រ៉ាហាំបានចាក់ចោលពីស្រុកកំណើតមកដល់ទឹកដីផ្សេងទៀតអញ្ចឹងណា number 13យើងអានថា visited បកប្រែថាបានទៅលេងហ្នឹងជាធម្មតាវាបកប្រែថាធម្មតាប៉ុន្តែព្រះអង្គនៅកន្លែងក្នុងនោះមិនមែនបានទៅលេងសារ៉ាទេគឺព្រះអង្គបានប្រោះសារ៉ាពេលព្រះអង្គទៅកន្លែងសារ៉ាហ្នឹងបានប្រោះសារ៉ាឲ្យមានកូនតែម្ដងអញ្ចឹងបកប្រែជាទូទៅបានទៅលេងប៉ុន្តែកន្លែងនេះព្រះអង្គទៅលេងមិនទៅលេងធម្មតាគឺបានប្រោះដល់សារ៉ាទៀត number 14យើងអានថា circumcise ពាក្យនេះយើងរៀនម្ដងហើយយើងមានរៀនពាក្យ circumcise and circumcise មានន័យថាពាក្យកាត់ស្បែកឬមិនកាត់ស្បែកអ្នកមិនកាត់ស្បែកអញ្ចឹងទៅ number 15យើងអានថា wind កាប់បើយើងអានជាទូទៅនៅក្នុងព្រះគម្ពីរអត់មានដះចុងក្រោយទេប៉ុន្តែនេះជា past simple ហើយបញ្ចប់ដល់ so end យើងនឹងបញ្ចេញសំឡេង d ជាទិសយើងចេញសំឡេងដះប៉ុន្តែមិនបាច់បដោតទេបងប្អូនចាពាក្យនេះទូទៅយើងមិនបាច់ចាំអានក៏បានដែរប៉ុន្តែបើសិនជាយើងជាបដោតទៅលើវេយ្យាករណ៍យើងនឹងបញ្ចេញសំឡេងវាដោយមានបញ្ចប់ ed នេះយើងអាចខាត់ត្រូវតែបញ្ចេញសំឡេងដះតះឬក៏ add ទាំងតែបើដូចខ្ញុំបានអានមុនដំបូងមិញ visited need internet that ដូចថាឧទាហរណ៍បងប្អូនមកបកប្រែថាផ្ដាច់ដោះឈប់ឲ្យអឹមហាអាឈប់ឲ្យអឹមនេះគឺខ្ញុំបានទៅសេឲ្យបងប្អូនយល់ទេពាក្យនេះបកប្រែថាផ្ដាច់ដោះអញ្ចឹងសារ៉ាបានផ្ដាច់ដោះកូនរបស់គាត់អ៊ីសាផ្ដាច់ដោះឈប់ឲ្យអឹមទៀតហើយ number 16យើងអានថា mocking អបប្រែថាសោចលោកឲ្យឬក៏ចំអកលោកលើយ
នេះគឺសំដៅទៅលើកូនរបស់ហាការអ៊ីស្ម៉ាអែលគាត់បានសោចលោកលើយសោចចំអកឲ្យសារ៉ាដែលចាស់ហើយមានកូនឬក៏យ៉ាងណាទេប៉ណ្ដឹងគ្រាន់តែដឹងថាសោចចំអកឲ្យសារ៉ាហើយធ្វើឲ្យសារ៉ាខឹងជាខ្លាំងបានប្រាប់ទៅដល់ប្ដីថាហើយហាការហើយនឹងកូនរបស់វានឹងមិនត្រូវស៊ីគេអកររបស់ខ្ញុំអ៊ីសាកូនរបស់ខ្ញុំឡើយអញ្ចឹងក៏បានប្រាប់ឲ្យអប្រាហាំបណ្ដេញនាងចេញបាទអរគុណច្រើនយើងមានរៀនតែប៉ុណ្ណេះទេហើយបើបងប្អូនចង់ដឹងអំពីមេរៀនតាក់ទងទៅនឹងវេយ្យាករណ៍ខ្លះខ្លះខ្ញុំអាចបង្ហាញបងប្អូនបានដោយការបញ្ចេញសំឡេងការអានដោយបញ្ចប់ ED ពាក្យណាអាចបញ្ចេញសំឡេងបានហើយពាក្យណាមិនអាចបញ្ចេញសំឡេងបានអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់សូមមកខមមិនហើយខ្ញុំនឹងធ្វើវីដេអូថ្មីមួយទៀតសម្រាប់បងប្អូនទាំងអស់គ្នាបាទអរគុណច្រើនសូមព្រះប្រទានពរឲ្យបងប្អូនទាំងអស់គ្នាមានចំណេះដឹងបន្ថែមទៀត